ខ្ញុំបានថ្ងៃនេះនៅរីវើសាយបាទខ្មែរគុំនៅរីវើសាយយើងបាទស្រុកស្រុកជាងថ្ងៃផងហើយបាទនៅម៉ោង12នេះណែបងប្អូននៅណែអឺនៅផ្ទះបណ្ដោះទេនិយាយបងប្អូនណែមកយកយើងហ្នឹងក៏នៅផ្ទះបាទណែដល់កាត់តលេងស្រុកខ្មែរខ្ញុំបាននឹងទទួលទៅវិញបាទអានេះជាវីដេអូនេះជាថតទុកជាអនុស្សាវរីយ៍ទេបាទបងប្អូនមិនចូលចិត្តមិនពេញចិត្តសូមស្គីបបាទអានេះក្រុមទុកជាអនុស្សាវរីយ៍ខ្មែរគុំទៅដល់ណាតែងទៅថតទុកជាអនុស្សា